យីដប់មួយគ្រឿងបំផ្លាញស្ពានមួយកន្លែងនៅក្នុងស្រុកពេជ្ររាដាដែលសារតែដឹកធនពេកស្ពានបាឡេមួយកន្លែងស្ថិតក្នុងស្រុកពេជ្ររាដាដែលមានឈ្មោះស្ពានអូផ្លៃត្រូវបានបំផ្លាញកាលពីចិត្តរំលងអាធ្រាត្រឈានចូលថ្ងៃទី22ខែធ្នូឆ្នាំ2015នេះក្រោយពីរថយន្តយីដប់ដឹកគ្រឿងសំណង់បើកឆ្លងកាត់បើយោងតាមអ្នកនៅកន្លែងកើតហេតុបានឲ្យដឹងថារថយន្តយីដប់ដឹកគ្រឿងសំណង់នោះគឺផ្ទុកទម្ងន់ប្រមាណ40ទៅ50តោនហើយតែងតែបើកដឹកឆ្លងកាត់ទីនេះជាច្រើនឆ្នាំមកហើយប៉ុន្តែគេមិនដែលឃើញមានការហាមឃាត់ឬក៏ទប់ស្កាត់ពីការដឹកលើសទម្ងន់នោះទេតើតែការពីយប់មិញនេះស្ពីនោះក៏ត្រូវបានបាក់ពេលរថយន្តឆ្លងកាត់បន្ទាប់មកគេក៏ឃើញជំនាញចាប់ដាំប្រញាប់ប្រញាល់ឆ្លេឆ្លាអន្តរាគមឈូឆាយផ្លូវវៀងដើម្បីបញ្ជាការកក់ស្ទះនិងការឆ្លងកាត់របស់ប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរមកតាមលោកនួនសរនអភិបាលស្រុកពេជ្ររាដាបានមានប្រសាសន៍កាលពីព្រឹកមិញថាមកតទៅពេលនេះលោកពុំទាន់បានស្គាល់ម្ចាស់រជនដែលបង្កឲ្យបាក់ស្ពីនោះទេតែយ៉ាងណាក៏ដោយពេលនេះលោកកំពុងតែសហការជាមួយនឹងកម្លាំងសាធារណការខេត្តដោយយកគ្រឿងចាក់មកជួយឆាយផ្លូវវៀងជាបន្តដើម្បីកុំឲ្យកកស្ទះចរាចរណ៍លោកម៉ៅធនរៈប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តមណ្ឌលគិរីក៏បានឲ្យដឹងថាស្ពានដែលបាក់នេះគឺជាស្ពានប្រភេទបាឡេមានបណ្ដោយ39ម៉ែត្រនិងទទឹង 4.20 ម៉ែត្រចំពោះម្ចាស់រថយន្តដែលបានធ្វើឲ្យបាក់ស្ពានបានរត់គេចខ្លួនបាត់ហើយតែយ៉ាងណាក៏ដោយលោកបានប្រកល់ភារកិច្ចទៅឲ្យនគរបាលខេត្តដើម្បីស្វែងរកម្ចាស់រថយន្តមកធ្វើស្ពានសងវិញ